ហើយនេះគឺជាអ្នកដែលធ្វើវីដេអូ Free Fire ដែលខ្ញុំចូលចិត្តទាំង4នាក់ចំណាប់ថ្នាក់លេខ1ហ្នឹងគឺថាខ្ញុំឲ្យទៅលើបងម៉ាទីនអ្នកគ្នាអ្នកគ្នាដឹងស្រាប់ហើយបងម៉ាទីនចេញមកប្លែករហូតវីដេអូគាត់ចេញមកដល់ប្លែកសើចសើចម៉ែសើចប្រយយើងអ្នកដែលជា fan គាត់គ្នាប្រហែលជាដឹងហើយគឺថាវីដេអូគាត់ចេញមកមួយមួយគឺថាប្លែកយោប្លែកយោប្រយហើយចំណាប់ថ្នាក់លេខ2គឺថាខ្ញុំឲ្យទៅលើបង Spider អ្នកគ្នាគឺថាអ្នកណាជេរគាត់អីគាត់ជេរវិញហើយបង Spider អត់មានទុកឲ្យថ្វាយអង្គមអីទេឬគឺថាជេរជេរវិញប្រយចូលចិត្តគាត់ត្រង់ហ្នឹងប្រយអាណាចេញមកផ្លូវជេរប្រយ កើតមែន ហើយសម្រាប់ចំណាប់ថ្នាក់លេខ3គឺថាខ្ញុំឲ្យទៅលើពូដាអ្នកគ្នាអ្នកគ្នាប្រហែលជាដឹងហើយពូដាអ្នកណាក៏ fan គាត់ដែរ fan គាត់ច្រើនខ្លាំងមែនទែនគឺថាគាត់បាញ់ខ្លាំងម៉ែច្បាស់ជាងម៉ូតទៀតអ្នកគ្នានិយាយទៅច្បាស់ជាងម៉ូតប្រយហើយសម្រាប់ចំណាប់ថ្នាក់លេខ4វិញគឺថាខ្ញុំឲ្យទៅលើបងហាយ៉ា solo អ្នកគ្នាអឺបងហាយ៉ា solo គាត់ធ្វើវីដេអូអើយ mobile តើតែខ្ញុំចូលចិត្តគាត់អញ្ចឹងណាគាត់ប៉ិននិយាយមែនទេអ្នកគ្នាគាត់និយាយមកដូចទៅសេតុកចឹងនិយាយទៅរិលប្រយទៅសើគាត់ប្រយប៉ិនរោនឹកនិយាយចុយហ្នឹងហើយហើយបើគ្នាយើងអ្នកដែលជា fan អ្នកណាគេអ្នកគ្នាកុំភ្លេច comment ឈ្មោះឲ្យខ្ញុំបានដឹងផងហើយបើអ្នកគ្នា fan ពួកគាត់ដែលខ្ញុំនិយាយនេះគ្នាយើងកុំភ្លេច comment មកថា fan ពួកគាត់អញ្ចឹងណាហើយវីដេអូយើងអត់មានអីច្រើនទេគ្នាយើងកុំភ្លេចជួយ like ក៏ដូចជា share វីដេអូនេះម្នាក់មួយផង bye bye ជួបគ្នានៅវីដេអូក្រោយ។